안녕하세요.កម្ពុជា에서온កំណៃមន மா ស្ទ័រនីសរិបៃមិតា។តា។ពេលដែលព្រមឆ្នាំមុនខ្ញុំបានមកប្រទេសកូរ៉េជាមួយនឹងក្ដីស្រមៃរបស់ខ្ញុំផងដែរ។ពេលនោះគឺខ្ញុំទើបតែមានវ័យ21ឆ្នាំតែប៉ុណ្ណោះ។ពេលដែលមកប្រទេសកូរ៉េដំបូងគឺធ្វើឲ្យខ្ញុំមានអារម្មណ៍ថាពិបាកមែនទែន។ ទីមួយតកតងជាមួយនឹងអាការៈសធានហើយក៏តកតងជាមួយនឹងភាសាក្នុងការប្រោរប្រាសផងដែរប៉ុន្តែក្អ្វីដែរពីបាក់នោះគឺឃ្លាតឆ្ងាយពីគ្រូសាស្ត្រពេលខ្លះគឺខ្ញុំមានអារម្មណ៍ថាឯកាព្រោះខ្ញុំនឹកគ្រូសាស្ត្រមែនទែនបន្ទောင်းមកខ្ញុំបានស្គាល់ជាមួយនឹងក្រុមហ៊ុនអាតូមីតាមរយៈថៅកែនៅក្នុងចំការស្តូបបូរីរបស់ខ្ញុំព្រោះក្រុមហ៊ុនអាតូមីជាក្រុមហ៊ុនដែលល្អហើយនឹងមាន រួមនឹងគុណភាពខ្ពស់ផងដែរតបខ្ញុំសម្ដែងចិត្តយ៉ាងច្បាស់ថាខ្ញុំនឹងធ្វើជាមួយនឹងក្រុមហ៊ុនអាតូមីរហូតទៅទទួលបានភាពជោគជ័យចា៎ហើយពេលនោះផងដែរខ្ញុំក៏បានសម្ដែងយ៉ាងច្បាស់ថាខ្ញុំនឹងធ្វើជាមួយនឹងក្រុមហ៊ុននេះហើយនៅក្នុងអំឡុងពេលនោះនៅក្នុងប្រទេសកម្ពុជា លោកប្រធានផាខាងគ ਿਲ ក៏ទទួលបានផ្សារគ្រប់តោយ៉ាងច្រើននៅក្នុងប្រទេសកម្ពុជាហើយប្រជាជនកម្ពុជាក៏មានភាពស្រឡាញ់លោកផងដែរអស់រយៈពេល10ឆ្នាំមកហើយដែលប្រជាជនកម្ពុជាទទួលបានការឧបត្ថម្ភជំនួយខាងអសប្បរសធម៌ខាងមន្ទីរពេទ្យសុលារៀនហើយបច្ចុប្បន្នក៏ទទួលបានឡានក្រុងចល័តពិនិត្យសុខភាពនៅក្នុងប្រទេសកម្ពុជានៃប្រព័ន្ធវិជាសាទំនើបផងដែរ ពេលនោះតើបខ្ញុំដឹងថាក្រុមហ៊ុនអាតូមីគឺជាក្រុមហ៊ុនដែលល្អខ្លាំងមែនតேនទន្ទឹងនោះខ្ញុំក៏ចាប់ផ្ដើមមានអារម្មណ៍ថាខ្មាស់ខ្លួនឯងដែលពីមុនគិតថាចង់មានជីវិតបែបរស់នៅសាមញ្ញសាមញ្ញក៏ប៉ុន្តែវាបានផ្លាស់ប្ដូរការគិតរបស់ខ្ញុំទាំងស្រុងថាខ្ញុំគួរធ្វើយ៉ាងណាឲ្យខ្លាចជៀសអ្នកមានហើយនឹងមានភាពជោគជ័យនៅក្នុងចំនួនអាតូមី ដូច្នេះហើយសម្រាប់រုပ်នឹងខ្ញុំផងដែរបានបៀលទី1បានបង្កើតក្រុមមួយដោយមានការប្រជុំចូលរួមពីសមាជិកផ្សេងផ្សេងតាមកម្មវិធី Zoom ផងដែរនៅក្នុងមួយសប្តាហ៍មាន3ថ្ងៃគឺថ្ងៃពុធថ្ងៃសុក្រនិងថ្ងៃអាទិត្យផងដែរហើយក៏មានសមាជិក20ឬ30នាក់ទៅខ្លះក៏លឺនឹងហើយក៏វាទទួលបានការដំណើរការយ៉ាងរលូន បន្ទាប់ពីខ្ញុំបានបញ្ចប់ការងារនៅក្នុងចំការរួចខ្ញុំបានជិះម៉ូតូពីក្រៅមេក្រុមរបស់ខ្ញុំដើម្បីឈ្ពោះទៅសាខាអាតូមីនៅក្បែរហ្នឹងផងដែរពេលនោះគឺពេលដែលបានបញ្ចប់ការប្រជុំមេក្រុមហើយនឹងខ្ញុំក៏បាន អរទិញអ្វីញ៉ាំជុំគ្នាញ៉ាំបណ្ដាក៏ពភាកសាគ្នាបណ្ដាតាគួរបន្តក្តីស្រមៃបាស់យើងដោយរបៀបណាពេលនោះគឺខ្ញុំមានអារម្មណ៍ថាអស្ចារ្យមែនទែនហើយខ្ញុំអាចអាចដែរទទួលបានអារម្មណ៍មួយนึงពេលខ្លះគឺខ្ញុំមានអារម្មណ៍ថាពួកគាត់ដូចជាបងស្រីដូចជាគ្រូសាតែងតែលើកកម្ពស់ចិត្តខ្ញុំផងដែរហើយក៏សូមអរគុណនឹងកោតសរសើរដល់គនក្រុមនិងដៃគូសហការទាំងអស់គ្នានៅក្នុងការឡើងដំណែងមួយនេះ បើគ្មានអ្នកក៏គ្មានខ្ញុំនៅថ្ងៃនេះផងដែរហើយលើកពាក្យថាអរគុណខ្ញុំផងដែរក៏សូមអរគុណទៅដល់លោកប្រធានផាកខាង गील ដែលគាត់បានបង្កើតក្រុមហ៊ុនអូតូមីនីនេះឡើងមកហើយជាពិសេសក៏បានជួយដល់ប្រទេសកម្ពុជារបស់ខ្ញុំផងដែរខ្ញុំប្តេជ្ញាស្រឡាញ់โลกហើយខ្ញុំនឹងដើរតាមមេគានៃភាពជោគជ័យរបស់โลกផងដែរជាចុងក្រោយខ្ញុំមានសារមួយដែលផ្ញើជូនលោកឪពុកអ្នកម្ដាយជាទីស្រឡាញ់ កូនដឹកអ្នកទាំងពីរខ្លាំងណាស់ហើយមិនយូប៉ុន្មានកូននឹងវល់ត្រឡប់ទៅជួបអ្នកទាំងពីរហើយនឹងយកភាពជោគជ័យមួយនេះឲ្យអ្នកទាំងពីរមើលជាចុងក្រោយអាតូមីកម្ពុជាស៊ូស៊ូស៊ូ